បន្ទាប់ពីបង្ហោះ content របស់អ្នកនៅលើ TNAOT App រួចអ្នកគួរតែព្យាយាមមើលទិន្នន័យរបស់អ្នករវាង content មួយទៅ content មួយទៀតដើម្បីដឹងពីភាពខុសគ្នាពីព្រោះវាបង្ហាញពីការចូលចិត្តរបស់អ្នកទស្សនាទៅលើ content នីមួយនីមួយឧទាហរណ៍ប្រសិនអ្នកគ្រប់គ្រងរបស់អ្នកចូលចិត្ត content បែបការដើរញ៉ាំម្ហូបឆ្ងាញ់ៗនៅគ្រប់ទីកន្លែងច្រើនជាង content ធ្វើម្ហូបអ្នកគួរតែបន្តកើត content បែបដើរញ៉ាំឲ្យកាន់តែច្រើនដើម្បីសម្រាប់ការផលិតទៅក្រោយការជ្រើសរើស content ណាដែលកំពុងតែប្រហ្វមល្អបែបនេះវាអាចជួយឲ្យអ្នកដឹងពីអ្នកគ្រប់គ្រងរបស់អ្នកកាន់តែច្រើននិងងាយស្រួលឲ្យអ្នកធ្វើការផលិត content ឲ្យចំគោលដៅតែម្ដងដែលលក្ខណៈនៃដែលអ្នកគួរតែផ្ដោតមានដូចជា view comment និង like ជាដើម។